ជាស្រ័យទស្សនិកជនរបស់បង្គុលក្រហមមុននេះមិនមែនអឺនេះទេគឺប្លែកដោយសារទស្សនិកជនផ្ទះដៃហ្នឹងគឺវាយបង្គុំគ្រូរបៀបនៀបរលែងកែវដល់បងអ្នកទស្សនិកជនទស្សនិកជន បាទអញ្ចឹងមានថាມັນជាបញ្ហាដែរកីឡាករទាំងពីរកំហំបានវាសោតច្រើនជាងឃីវឃីវត្រឹមតែ5ដងទេប៉ុន្តែ5ដងនោះឈ្នះតែ5ណាមកលេខសោចទេហើយឃីវ21ឈ្នះ16គាត់មិនធម្មតាដែរបាទកំហំកំហំគឺកូនសិស្សអេបថងបាទអេហនុមានបងប្អូនពិតស្គាល់ហើយអេហនុមានជាកីឡាករពុតលោកក្រោយ ដែលកំពុងតែមានឈ្មោះបោះសម្លេងតិចដងតិចដងហើយពូបាត់វិសោ32ដងហើយឈ្នះ16គឺខ្លាំងហើយបាទវាចាប់ទុកថាជាល្អហើយគាត់ឆ្វេងមកជើងរបស់ហនុមានឃីវយើងអានថាវិនដេវីតយើងអានថាដេវីតដេវីតស្រួលស្ដាប់បើឲ្យឆ្វេងស្ដាប់មាត់ដៃស្ដាប់ប្រថែមួយទៅទាត់មកជើងស្ដាប់របស់ដេវីតឆ្វេងស្ដាប់របស់ហនុមានហើយក៏ងក់ក្បាលឌឺដេវីតថាបាច់ដែរគួរសំទេ កាត់ដាប់ដៃប៉ុណ្ណឹងកាត់ដាប់ដៃនេះតំនឹងគេថាតំនឹងប្រភេទតំនឹងណា6គីឡូក្រាមអញ្ចឹងគឺថាធ្ងន់តាមតំនឹងដែរគួរដៃគ្នាមួយទឹកទី1ទាត់ក្រោមរបស់ដេវីតគូទី1សឡប់ទឹក3ជាមួយគូ2ទាត់ស្ដាំទាត់ស្ដាំសងមកវិញពីដេវីតគេចលហានទាត់ឆ្វេងរបស់ហនុមានទាត់ស្ដាំសង បញ្ហាអ្នកឆ្វេងរបស់ដេវីតហនុមានបាទចលាស់ទីរត់ទីតាំងថ្មីដើម្បីបាទមើលដៃគូវាយជង្គង់ឆ្វេងពីជង្គង់របស់ហនុមានជង្គង់ស្ដាំសងរបស់ដេវីតអញ្ញាកដាគូបបៃរុនមកកដាសងវិញឲ្យប្រកួតបន្តទៀតវាយស្ដាំលុកលុករបស់ហនុមានទាត់ក្រោមហនុមានទាត់សងវាយស្ដាំវាយស្ដាំហនុមានជាប់ឃុំរបស់ដេវីតអត់ជាបញ្ហា ចូលវាយស្ដាំវិញរបស់ដេវីតអត់ចំទេជង្គង់ទៅមកចាប់អោបគ្រាកកាច់បដូលបាទអ្នកដែលកាច់បដូលគឺហនុមានចិត្តនឹងមកចាប់ឲ្យទឹកទី1គាត់ឆ្វេងរបស់ដេវីតអូយឆ្វេងមកដៃល្អមែនទែនទឹកទី1គូអមឆាបាទពីសភាព អភិដឹងរកការប្រកួតបង្គោលក្រហមអេហនុមានបាទហនុមានហនុមានមិនស្វាធម្មតាទេបាតែស្វាតែស្វាបាទយើងនិយាយពីស្វាគឺពីសាសសម្ញទេបាទបាទយើងនិយាយពីហនុមានគឺស្ដេចស្វាតែម្ដងហនុមាននេះបើយើងនិយាយពីប្រវត្តិនេះគឺសេនាដៃស្ដាំរបស់ព្រះរាមបាទដៃស្ដាំរបស់ព្រះរាម បាទមើលវីដេអូទៅតែរឿងហនុមានគូខុងណាចិត្តខ្លាំងជាងគេហើយហនុមានគេហៅថាជ្រែកដីជ្រែកអាកាសជ្រែកកពុកបាទជ្រែកទាំងអស់អានេះគេរាប់រឿងហ្នឹងគេរាប់ពាន់ឆ្នាំមកអារគឺគ្រប់ភពហ៎ប៉ុន្តែអេហនុមាននេះអាចជ្រែកបានដូចគេហៅថាសិលអាគមមុនអាគមអូអាមារឺហ៎យ៉ាប់ជឿរបស់អេហនុមានបាទអេហនុមានថ្ងៃនេះវាយពីសាឲ្យបងបាទបាទវាយសម្រួលយ៉ាប់ចេញពីសាតាមមាត់ហ៎បាទ เอฟทองก็ติ้งพิซซ่ามาใจគ្នាมาส่งเวียนตัวตัวเด้อเอ๊ะก็เกิดได้ตรัยชนาวเด้อนะเอฮานามานเอาปลาจกุ้งมีสภาพบรรยากาศบ่ไปซั่นประเลยซอจรานติเตบ่าวๆเพิ่นดับ1ได้แห่มาเจอบังโกเคียววันเดวิดวันเดวิดเนี่ยคาดกระดาลเอฮานามานก็คาดกระดาลแล้วสึกกระดาลนึงไปยืนลือ ตาโจรบอเอฮานามานแทะถอยเอฮานามานเอฮานามานแทะตุ๊บแถมไกลรบอเวนเดวิดบ่าเวนเดวิดไว้5ดองชนะ5ดองแหมแต่บังโกคิวแทะช่วยโกนเซลุกเป้ากับอ่านแทะจึงรบอเดวิดสตัมเอฮานามานถอยมาจึงช่วยบ่าเอฮานามานเด้งตามตะเดียด จับเอาเกลียบมาใบปีอ่านยากระดาษทีแล้วก็มาเจอกราบเอฮานามาน
មួយជើងរបស់ហនុមានហនុមានថយអាយ៉ាកណាល់អោបបៃសិនបាទសំលេងហ៊ឺសំលេងហ៊ឺបាទបេងចង់វៀនគ្នាតិចក៏ប៉ុន្តែសំលេងខ្លាំងបាទចូលកកគីវបាទអត់វាយទេប៉ុន្តែបានចូលយើងអានេះគេហៅស៊ូដែរបាទសម្រាប់ចូលគ្មានយឺទេវិញ David នៅតែចូលមួយជើងស្ដាំរបស់ David អេហនុមានចាប់ជង្គង់បាំងប្រគល់សងវៀនមើលមិនឃើញអានិបាយប្រជែងទេសំណាក់ជាស្រ័យផងបាទចង្គង់ញាក់សាច់បាទចាប់បោកទៅនឹងប្រគល់សអស់ហើយទឹកទី2ក៏ចាប់ដូចគ្នាចាប់ទឹកទី2បាទលើកលែងចាក់ខោទស្សនិកជនមកទស្សនាការប្រកួតគូមិត្តភាពជាតិទឹកទី3វិញរឿង A ហានាមានជាមួយនឹងវិនដេវីតបាទវិនដេវីតនេះមានបងអូនវឺសវិននេះណាបាទជង្គង់នេះសាប់ញាប់ចៃល្អណាស់កាច់ផ្ដួល VA ហនុមានកម្ពុជាទៅមូបានឧបធម្មធំបដាច់មុខ2គ្រឿងយន្តកសកម្មគូបូតាគូបូតាខ្លាំងពេញកម្លាំងវាយស្ដាំដៃរបស់ David ជង្គង់ស្ដាំបុកជង្គង់សងវិញ2ហនុមានបង្គុលក្រហមកូនសិស្សរបស់ A បថងក្រហមឯងទាត់ឆ្វេងទាត់ស្ដាំសងទាត់ឆ្វេងបាទសងទៅកែងបុករបស់អូយរបស់ David អត់បញ្ហាទេអាហនុមានបង្គុលខៀវនេះមិនទាន់ស្គាល់រសជាតិចាញ់ទេវាយស្ដាំរបស់ហនុមានចូលកែងឆ្វេងមួយរបស់ហនុមានចង្គង់ឆ្វេងពីរចង្គង់ស្ដាំហនុមានអូយបបលឲ្យកាច់ផ្ដួលតែមិនដួលវាស្ដាំមួយរបស់ហនុមានដេវីតចូលទាត់ឆ្វេងបាទទាត់ទៅចំមកដាប់ការពីលមុំអត់បញ្ហាទេបាទត្រូវថាដែរទេបាទត្រូវខ្លាំងអាចឆ្អល់វាយឆ្វេងមួយចូលកញ្ចប់មុខចូលស្ដាំមួយចូលកញ្ចប់មុខសងវិញភ្លាមៗរបស់ David ចូលគង់ស្ដាំមុខចូលគង់ស្ដាំទាស់ជង្គង់របស់ Haknuman អញ្ញាកដាចាប់បាទចាប់ទៅញែកសិនព្រោះកឡាក៏ទៅពីនៅគៀនសងវិញហើយអូឆ្វេងមកជើងចំកដាមុខរបស់ Haknuman បាទចំកដាមុខ David ទាត់ក្រោមចំដាប់ការពារវិញមកកសបាទសម្រួលសិនមកជើងក្រោយនេះគឺចប់គេហៅថាកញ្ចុំការពារបាទការពារអ្វីទៅការពារវត្ថុមានតម្លៃប្រចាំខ្លួនប្រានគាត់តាមរដកគ្រួសារអាកៃឆ្វេងចូលមកប៉ោះជង្គង់ស្ដាំសងវិញបាទស្ដាំទៅស្ដាំមកជង្គង់បុកឆ្វេងរបស់ហនុមានជង្គង់ស្ដាំហនុមានចាប់បំបាយពីអញ្ញាកដាពីសភាហើយបាទជង្គង់ទោះតាដល់គៀនសងវិញបានចង់លេងជង្គង់នៅកដាសងវិញចូលចិត្តតែកលៀនកលៀនទាត់ឆ្វេងរបស់ហនុមានទាត់ស្ដាំសងវាយកែងបុករបស់ហនុមានតែឆ្វេងពីរជើងរបស់ David អាស្ដាំដៃរបស់វិញកែងមក David ស្ដាំសរបស់ហនុមានអូយបាទគូនេះគឺថាសាហាវមែនទែនបើថាកណ្ដាប់ដៃឲ្យកែងចេញមិនមានឲ្យច្រាក់គ្នាអីម៉ាសេនទេណាកែងមកឆ្វេងទៀតនាំតែចប់ទឹកណាបាទអធិប្បាយអត់តន់ខ្លះអធិស្ឋៃបាទពួរលហាណាគីឡូ51គីឡូ43នេះកណ្ដាប់ដៃចេញលឿនណាមើលអត់តន់ទេបាទអញ្ចឹងខុសតោះហើយពុកម៉ែបងប្អូននៅកំពង់ទស្សនាបាទអធិស្ឋៃផងក៏ស្អាតឆ្វេងមកជើងចំបដាប់ការពារទៀតគេហៅកំនុំសងដល់កំនុំបាទជើងម្នាក់នេះបាទគាត់ណាសាច់ចំកញ្ចប់ការពារហ្នឹង3ដងហ៎បាទជើងប្រាប់ថាអានេះសាច់ដែរបាទសាច់តែសាច់អត់ឆ្អឹងបាទសាច់អត់ឆ្អឹងបាទសាច់អត់ឆ្អឹងចឹងដោះឆ្អឹងចឹងដោះដៃពេលចាប់ទឹកទី3ដល់ទី4ហើយសូមរីករាយទស្សនានៅក្នុងឱកាសនេះអេហនុមានគាត់ឆ្វេងអេហនុមាននេះឡាំឆ្វេងសឹកតែម្ដងបាទឆ្វេងទៅឆ្វេងមកតែជើងចលោទៀតរបស់បង្គោលខៀវ David គាត់ស្ដាំកាប់យកមួយជើងរបស់ហនុមានឆ្វេង David ធាក់ជើងឆ្វេងបង្គោលខៀវកែងឆ្វេងរបស់អេហនុមាន David ពុកកែងស្ដាំបងជូនបាទអូយបាទជើងស្ដាំជើងឆ្វេងរបស់ហនុមានបាទហនុមាននេះគេថាមិនទាន់ប្រេះរូបទេកែងពុកគ្នាឲ្យតែវាយចឹងបាយទៅហើយបាយទៅបាទអឺបាយហើយឬយ៉ាងម៉េចនឹងបាទថាមិនអីទេបាក់ខ្លាទាំងពីរហនុមានទាំងពីរនៅមានចំហមមួនដាក់ចូលមួយដៃឆ្វេងរបស់អេហនុមានបាទ David ដល់ស្ដាប់ហោគឺចំពោះហោទៅជាមួយបាទបាយយ៉ាងនេះមិនចាសាមិនបាន
ខេតកដាលដូចគ្នាតើក្រហមខ្សែកដាលខៀវពញាលឺមកជើងមកជើងដូចគ្នាហើយកដាលចូលទៀតសោយឆ្វេងរបស់ហនុមានបាំងបកលបាទបកលបាំងដូចច្បាស់ចេះអត្ថាធិប្បាយមិនចេញដាក់ចូលធាក់ជើងស្ដាប់របស់ហនុមានជើងស្ដាប់របស់ដេវីតកែងស្ដាប់ហនុមានអារម័នតាប់អោបោះជង្គង់បោះជង្គង់របស់ដេវីតពីសភាពបំបាយសិនយេបបពិសោតក្រហមច្រើនជាងដាច់វាយ20ដងកូនគៀវវាយ5ដងឈ្នះទាំង5បារាឈ្នះម្ដងទៀតល្អហើយតាប់អោជង្គង់បំបាយចេញទៀតអស់បាននាទីជាងទៅហើយហើយក៏បោះកែងអារម័នចាប់អោបទោះជង្គង់កំបីពីអញ្ញាកដាលទៀតបាទម្នាក់ម្នាក់សប្បាយចិត្តនឹងមើលហើយថ្ងៃនេះបាទព្រោះរាប់មើលស្អែកអត់ធ្វើការមើលហើយយកនេះដាក់ឲ្យមកសង្វឹងឲ្យទេទៅក្រៅសង្វឿនបាទបាទរាប់មើលឲ្យដាក់មកសង្វឹងឲ្យទេទៀតមិនធម្មតាទេលោកបាទបាទកូនអ្នកអធិប្បាយណាតរទៀតដេវីតបោះជង្គង់ចាប់បបាយបាទមានអីទេបងប្អូនអើយមួយឆ្នាំជុំជុំរងជុំជុំបងប្អូនកាយតាដាក់ហើយតែកំដាក់ច្រើនពេកណាហើយបាទដាក់ច្រើនហើយកុំបើកបោបាទអាសវឹងកុំបើកបោតិចថាជុំម្ដងយកជីវិតទៅកដោចោះបាទបាទជុំម្ដងសំងំម្ដងដែរអើយអញ្ចឹងតែមិនក្រុមបច្ចារាចោះបើកស្រាកុំបើកបោបាទបាទរឿងជុំមួយឆ្នាំម្ដងអញ្ចឹងបាទគ្រូស្នាបាទងាប់មួយឆ្នាំម្ដងបានទេបាទអត់លេងសើចបាទនេះណាបងប្អូនប្រយ័ត្នប្រយែងស្លាប់ក៏ម្ដងមានស្លាប់ពីរដងទេអធិស្ឋានដាក់ចូលទៀតអោបហនុមានបោះជង្គង់ហើយក៏ចាប់ទឹកល្មមចាប់ទឹកទី4ដេកជនបាទចាំមើលបាទសងគ្នាច្រើនមែនតើមកទាំងកដាប់ដៃទាំងកែងទាំងជង្គង់បាទទាំងជើងទាំងអីតែមកស្ទុតតែអត់ទាន់មានស្នាមបែកទេបាទគឺកម្លាំងរបស់កីឡាករទាំងពីរបើនិយាយទៅបាទ 100% ក៏នៅអស់យ៉ាងច្រើន 10% ទេមើលទៅលះលហូនមែនតើបាទគឺទាំងដេវីតជាមួយនឹងហនុមាននេះបាទឥឡូវអត់មានទាន់ទុនទេមានថាកីឡាករទាំងពីរហាត់ដល់ហើយគេថាហាត់ពេញតែម្ដងពេញយ៉ាងមិនងាយអស់សុខទេគឺថាសុខខ្លាំងមែនតើឥឡូវទស្សនាតែម្ដងឥឡូវតែជម្រាបជូនពីបាទកម្លាំងរបស់កីឡាករជង្គង់ស្ដាំជង្គង់ទៅមកជង្គង់ស្ដាំរបស់ហនុមានបបាយដល់អាញាកដាលបាទបាទតាំងពីដើមមកដូចជាមិនទាន់ឃើញសូវកីឡាករណាឡើយជង្គង់ចំអាញាកដាលសន្លប់ទេអឺមិនមានទេបាទបើមិនជាមានក៏មានដោយជ្រុលអញ្ចឹងណាជង្គង់ស្ដាំអង្គជង្គង់ទៅមកកាច់ផ្ដួលហើយដួលបាទអ្នកដែលដួលគឺដេវីតបាទវិនដេវីតប្រកួតបន្តទៀតវាយឆ្វេងម្ដាយល្អណាស់ចំកញ្ចប់មុខរបស់ដេវីតចុកគង់ស្ដាំហនុមានបាទប៉ុន្តែចំហើយប៉ុន្តែដូចអត់មានបញ្ចេញចកាយវិការថាជឺចុកចាប់អីសោះបាទចឹងល្អមែនតើមកកាឡាកោទី2នេះបាទវាយឆ្វេងរបស់ហនុមានចុកគង់ស្ដាំដេវីតចុកគង់ស្ដាំដេវីតជង្គង់ទៅមករួចគ្នាទៅមកពវលជង្គង់ស្នាមរបស់ហនុមានអើយមើលមិនតាន់ទេបាទលឿនជង្គង់ក៏លឿនដៃចេញក៏លឿនកែងក៏លឿនមកលឿនទាំងអស់បាទទាត់ឆ្វេងទាត់សងពីដេវីតបុកជង្គង់កែងឆ្វេងជង្គង់ស្នាមរបស់ហនុមានកាច់កកដេវីតជង្គង់ស្នាមជង្គង់ស្នាមហនុមានជង្គង់ទាត់តែដួលហើយម៉េចអើយបាទជង្គង់លុះសៃតែហ្មងអារបូតសែអ្នកខ្សែគៀថាណាចង់នៅដៃសគៀថាណាមកលេខសោចឯវាយស្ដាំរបៃរបស់អនុមានវាយហើយចលាខ្លួនកិច្ចញាក់វាយឆ្វេងសងទាត់ស្ដាំរបស់ដេវីតបានមកដៃឆ្វេងចំកញ្ចប់មុខវិញបាទទឹកទី5ក៏ចិត្តបញ្ចប់ដែរហើយហត់តិចអាញាកដាលដោយសារកីឡាករអោបគ្នាច្រើនដងបាទហត់ហើយចង់ទឹកនេះរៀងអស់ខ្យល់បន្តិចទាត់ឆ្វេងរបស់អនុមានតាមទាត់អាយ៉ាទាត់មកជើងស្ដាំតែល្អលដួលក៏ហនុមានជ្រុលមកជើងឆ្វេងតែត្រូវតិចទេបាទមកអីដែរអត់បញ្ហាអត់បញ្ហាមិនមានចេតនាទេមិញអត់អីដែរប្រកួតទៀត
អាចជឿស្រ័យផងបាទអាចជឿស្រ័យផងណាអាណាម៉ានអាចជឿស្រ័យបាទមិញជឿខ្ញុំទាត់ខ្ចោលទេបាទ Bram Rup ni kita bentuk cun ku bisa dipinang ay ba. Kahom ru kiel. Kahom ru kiel. Kahom ka lược tay kiel ka lược tay. Kahom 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 ka lược tay